ាមការពិតទូប្របង្គំជាខ្ញុំសូមព្រះរាជាទៀនទូទូបង្គំតាមរងព្រះនាងយូរហើយយូរទូមិនដែលស្គាល់មែនក៏ប៉ុន្តែព្រះនាងដឹងទេថាទូបង្គំតាមរងព្រះនាងនេះមិនមែនតាមរកអង្គឯងនោះទេគឺព្រះអនុជរបស់ទូបង្គំមានព្រះនាងថាចន្ទសរិបុត្របានយល់ទៅបិណ្ឌឃើញព្រះនាងដែលមកជិះរំលេងសំឡេងទៅពេលក្នុងឆ្នាក់ធ្វើឲ្យព្រះអនុជនៃទូបង្គំស្ទើរតែឈួតពងវែងនឹងសម្រស់របស់ព្រះនាងទៅហើយដូច្នេះតាមព្រះនាងអនុញ្ញាតឲ្យទូព្រះបង្គំជាខ្ញុំចូលដំណើររបស់ព្រះនាងចងស្ពានមានមេត្រីសេចក្តីដឹងព្រះនាងឲ្យព្រះអនុជទូបង្គំបានដែរទេបានទេព្រះអង្គខ្ញុំធ្វើដំណើរទៅដល់មកតាមកជីមកជីមកជួបម្ចាស់ហើយមានប្រាប់ព្រះរាជបន្ទោថាទូថាតាមរកខ្ញុំម្ចាស់ទៀតហើយមកចង់មកសងខ្ញុំម្ចាស់ចូលទៅថារបស់ខ្ញុំម្ចាស់ទៀតម្ចាស់មកប្រងឲ្យព្រះអង្គមកជាទៅទីបានសេចក្តីថាព្រះនាងអរនាងញ៉ាំឲ្យទូបង្គំចូលទៅក្នុងរបស់ព្រះនាងទៀតព្រះបងម្ចាស់បើសិនជាមិនបានព្រះនាងនេះទៅទីប្អូនរបស់ខ្ញុំច្បាស់ជាឈួតជាមិនខានព្រះនាងធ្វើយ៉ាងណាក៏ដោយឲ្យតែទូបង្គំជាខ្ញុំបានចម្រាញ់គោបំណងទូបីជាធ្វើអ្វីក៏ទូបង្គំព្រមទាំងអស់បើព្រះនាងមិនព្រមទៅទេទូបង្គំនឹងចាប់បង្ខំទៅហើយអូនខ្លៃទៅរៀបការទៅចេញព្រមទៅណាទូក៏បបងក៏ព្រមព្រះអង្គព្រះម្ចាស់យ៉ាងណាក៏ដែរគឺម្ចាស់ក៏ព្រមព្រះអង្គឥឡូវនេះព្រះនាងទៅតែមួយផ្លែក៏បានដែរដើម្បីអនុត្តរព្រះអនុជរបស់ទូបង្គំផងឥឡូវនេះព្រះអនុជកំពុងតែវង្វេងវង្វាន់ឃើញដើមឈើក៏ហៅសវណ្ណនេតិឃើញរុក្ខជាតិក៏ហៅថាសវណ្ណនេតិឃើញស្មៅឃើញផ្កាហៅសវណ្ណនេតិទាំងអស់ព្រះនាងទៅញញឹមដាក់តែបន្តិចហើយមកវិញមកទេខ្ញុំមកចាំមកប្រោតទេព្រះអង្គត្រឡប់ទៅវិញទៅព្រះអនុជទូបង្គំស្អាតណាស់មិនមែនមុខមាត់ដូចជាទូបង្គំអញ្ចឹងទេបើសិនជាប្អូនថ្លៃទៅជួបច្បាស់ជាលោកស្នេហ៍នឹងប្អូនទូបង្គំហើយព្រះអង្គហើយរបៃក៏ត្រង់មកក្រៅយ៉ាងនេះខ្ញុំមកចាំថាខ្ញុំមកចាំមិនព្រមទៅទេព្រះអង្គនៅតែអង្គខ្ញុំមកចាំដដែលដដែលព្រះអង្គទៅចេញភ្លាមតែខ្ញុំមកចាំមិនព្រមទេគេថាមនុស្សប្រុសបើសិនជាមុខស្ដើងមិនងាយបានប្រពន្ធទេលុះត្រាតែមុខក្រាស់ទៅបានប្រពន្ធតែបងណាមកដើម្បីចាប់ប្អូនថ្លៃទេមិនមែនចាប់យកធ្វើជាប្រពន្ធខ្លួនឯងអូនថ្លៃទៅជាមួយបងឡើងឡើងលោកមិនតោះជួយខ្ញុំបងហេតុអីក៏ប្រងមកចាប់ប្រាននាងទូព្រះមកគុំបែបនេះអូតាមការពិតទៅខ្ញុំមិនចង់ចាប់នាងទេគឺចង់ចង់ស្ពានមេត្រីស្រីដំណឹងតាមច្បាប់តែនាងរឹងតែចេះមិនព្រមឲ្យខ្ញុំចូលទៅឋានរបស់នាងសោះមិនបានទេប្រងប្រងដឹងតែថាប្រាននាងគឺជាប្រនាងនាគានៃស្ដេចដ៏ប្រជុំនេះតែព្រះអង្គជាមនុស្សសាមិនអាចយាងចូលទៅស្នេហាជាមួយនឹងព្រះនាងបានទេលោកមេតបបើកាលណាលោកមិនព្រមឲ្យខ្ញុំចូលទៅចាប់នាងចូលទៅស្រួលខ្លួនទេខ្ញុំនឹងចាប់នាងឥឡូវនេះមិនបានបើសិនជាព្រះអង្គចង់ចាប់នាងរំដងសពទូព្រះមង្គមសឹងទៅអូដល់ម្លងផងបានមិនបានចាំនិយាយច្រើនបើសិនជាឯងចង់ស្លាប់ហើយឆាប់ជុលThank you.
ៃទៅជាមួយបងទេបើមិនទៅជាមួយបងទេអារ៉ុចរបស់បងស្បែកឈួរហើយតែចាំតើលេចាតែឈប់សាប់ប្រាំមិនចាំអូជាអ្វីតែត្រីអីទៅចាំតើបើចង់ចាប់ម្ចាស់ស្រីរបស់យើងទៅនោះរំលងសាក់សពរបស់យើងសឹងតែព្រះនាងសវណ្ណារីនេះពិតជាមានបរិវារច្រើនណាស់មានទាំងព្រៃមានទាំងខ្មោចមានទាំងនេះមានទាំងមនុស្សអូយ៉ាងម៉េចបើនាងត្រង់បើប្រែកាឡាធ្វើជាសវណ្ណារីឲ្យបងយើងឃើញតែអស់ចិត្តយើងមកថែរក្សាម្ចាស់របស់យើងយើងមិនត្រូវប្រែកាឡាអីទេឆាប់បាក់ផ្លូវឲ្យខ្ញុំនាំយកព្រះនាងសវណ្ណារីទៅលៀមមិនព្រមព្រោះម្ចាស់របស់យើងនេះបានបញ្ជាថាឲ្យយើងមកការពារម្ចាស់ស្រីរបស់យើងយើងមិនអាចបាត់ផ្លូវឯងបាននោះទេស្រីព្រាយនេះមិនមែនជារឿងរបស់នាងទេឆាប់ថយចេញភ្លាយើងមិនថយមិនថយពិតមែនហើយបើនាងមិនថយចាំទទួលយកស្រីអគីមីរបស់យើងទៅស្មាត់តែសោះអគីមីរបស់ឯងនេះខ្លាំងខ្លាប៉ុណ្ណាទៅសូមស្រែកមុនកុំគេថាសូមស្រែកមុនកុំគេថាលើកសោះអគីមីកាលណាសូមលោកបាញ់រំផោងត្រីព្រៃនោះឲ្យខ្ទាតចេញពីកន្លែងនេះដូចជាក្រែមថាតើជាជីមិនខាន អីលឹងនេះអត់មានអាណាកាការពារទៀតទេប្អូនថ្លៃទៅរៀបការទៅរៀបការគ្រប់សិនរីកកុមាររីកកុមារធ្វើដំណើរទៅណាមកណាហេតុអីបានជាតាមធំមានចាប់រីកបុត្រីរបស់ជើងតែជាដាច់ប្រជុំនេះយ៉ាងដូចនេះតាមការពិតគឺជាត្រង់ទេត្រង់បានសម្លាប់មហេសីទូលបង្គំព្រះនាមមណីរតនាអូតើចាំបានអីទេជុងសវណ្ណមនុស្សស្មានថាបើជាមាននិស័យជួបជាមួយនឹងឯងតើតែសោះរឿងអីហេតុអីបាយជាអាហ៊ានចាប់រាជបុត្រីរបស់អញទាំងកណ្ដាលព្រៃយ៉ាងនេះអង្គស្រេចភុជង្គនេះបើកាលណាត្រង់ព្រមអនុញ្ញាតបើទ្វារឲ្យចងទ្វារមានមេត្រីស្នេហ៍ដណ្ដឹងបុត្រីរបស់ត្រង់យកធ្វើជាប្អូនថ្លៃនៃទូបង្គំទូបង្គំមិនតតាំងទឹកសង្គ្រាមទេតែបើកាលណាត្រង់មិនព្រមអនុញ្ញាតទូព្រះបង្គំជាខ្ញុំត្រូវតែទោះសមរតសង្គ្រាមហើយចំជាប្រហើងមែនរួមសវណ្ណអាយពិតជាមាននៅទឹកប្រទេសក្លាហានជាមួយនឹងយើងណាបើសណ្ណាជាអាចង់បានរាជបុត្រីរបស់យើងលុះត្រាតែឯងនឹងដកតាប់តាប់យើងទៅទៅមិនបាច់ចាំនិយាយច្រើនទេវៃលហាដកឡាត្រីបៃតាព្រះបៃតាត្រីបៃតាលោកហើយបៃតាប្រកបជាស្លាប់ហើយត្រីបៃតាអត់ទេព្រះអង្គត្រង់មិនអាចសាចាំមិនចាប់បានទេបើអត់អំពីបៃតាទៅពុតកាយតាប្រកាយផងហើយលើកទុកមេតតព្រមទាំងការទាំងឡាយត្រូវបានចាញ់តាច់
នៃមនុស្សដែលមានចិត្តអន្តរតិបត់អោនបិតាបិតាមិនអាចទៅមើលថែរក្សាបត់បានតទៅទៀតទេបិតាបិតាលៀបបត់ទៅហើយបិតាលៀបបត់ទៅហើយI'm sorry.
ាងទៅជាមួយនឹងទូបង្គំភ្លាមអត់ទេទូយ៉ាងណាក៏ដោយក៏យើងមិនព្រមទៅជាមួយនឹងព្រះអង្គដែរនេះជាកម្មពីរបស់ស្ដេចភុជង្គនេះហើយដែលទ្រង់បានដើរបង្កអុកឡុកនៅនាឋានកណ្ដាលសម្លាប់មនុស្សរាប់រយនាក់សូម្បីតែមហេសីទូបង្គំក៏ទ្រង់ធ្លាប់សម្លាប់ចោលដែរឥឡូវនេះកម្មពីបានទទួលទៅលើទ្រង់វិញហើយបើព្រះនាងមិនជៀងទៅជាមួយទូបង្គំទេនោះទូបង្គំនឹងបំបែកនៅសាកសពរបស់មិនដែររបស់ព្រះនាងហើយអត់ទេព្រះអង្គទៅធ្វើបែបនេះអីឥឡូវទៅឬមិនទៅហេតុអ្វីទេព្រះអង្គត្រូវសម្លាប់បៃតងហើយត្រង់ចង់រំលាយសពព្រះបៃតងយើងទៀតឯងបើអញ្ចឹងជៀងទៅជាមួយនឹងទូបង្គំមកលឿនព្រះអង្គអូកុំមិនបែកខែឡើយហើយព្រះបៃតងប្រមៃដាបាត់លីហើយបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនដែលផ្ញើម៉ូតូបងនៅសល់តែ3គ្រឿងទៀតទេបាទសូមអរគុណរយៈពេល7ថ្ងៃហើយហើយដើម្បីបានជាមិនឃើញម្ចាស់បងបើត្រឡប់មកវិញយ៉ាងនេះទៅវិញម្ចាស់បងឬមួយក៏ត្រង់មានគ្រោះថ្នាក់ហើយបៃតងមានដាវទូប្រមង្គមព្រួយបារម្ភនឹងម្ចាស់បងខ្លាំងណាស់សូមទេវតាជួយតាមថែរក្សាម្ចាស់បងរបស់ខ្ញុំផងសូមអរគុណព្រះនាមេព្រះយេបងគុំមេបងម្ចាស់មេរបស់ខ្ញុំនៅមិនសុខនោះទេខ្ញុំត្រូវតែស្វែងរកម្ចាស់បងរបស់ខ្ញុំម្ចាស់បងម្ចាស់បងអ
ចារ្យគិតថានៅទីនេះទៅជាមិនសូវសំណាច់ទេខ្ញុំអាចារ្យគិតថាចង់លាព្រះនាងចង់លាទីព្រះនាងនៅក្នុងសាននៅទីនេះមិនទៅជាមួយនឹងបងទាំងអសរនៅណាក្រាប់ទូលអាមិនអីទេថ្ងៃនេះជាងនឹងដើរលេងឲ្យបានសប្បាយក៏ប៉ុន្តែរសៀតទុនទាប្រៀបនឹងអសដង្គត់ជាងត្រូវតែវិញត្រឡប់ទៅនាថារបស់យើងវិញក្រែងព្រះបិតាទ្រង់ចាំរងមើលផ្លូវយើងទាំងអស់គ្នាណាបានសប្បាយចង់បានចង់ខ្ញុំម្ចាស់ខ្ញុំឲ្យបង្គំលាឲ្យណែក្រាប់ទូបញ្ញត្តិបង្កាយផងណាតែចាំមិនអីទេក៏ប៉ុន្តែណែជប់សិនពេលនេះខ្ញុំដូចជាស្អស្អាននៅក្នុងប្រកាយអូមានន័យថាព្រះនាងស្អស្អាននៅក្នុងប្រកាយចាំព្រះនាងចង់ចង់សន់ស្រង់ទឹកមែនទេក្រាប់ទូពីការប៉ិតណាចង់ចង់ស្រង់ទឹកលេងសិនចាំពេលដែលត្រជាក់ខ្លួនហើយដល់លេងឲ្យសប់ទៅទីចាំហោះហើរទៅនាឋានណាបងខ្ញុំម្ចាស់បាយចឹងក៏ស្លាប់ដែរបងខ្ញុំម្ចាស់បានចឹងព្រះនាងស្អាតយើងណាក្រាប់ទូអីចាំមិនហ្នឹងព្រះនាងស្អាតយើង